លោកជឿចង់ដឹងតកតងការវិវត្តចុងក្រោយនៅអ្នកដែលយើងដាក់ក្នុងការតាមដាន44នេះមកដល់ពេលនេះវិវត្តយ៉ាងម៉េចហើយលោកជឿចាខ្ញុំសូមជម្រាបជូនដល់បងប្អូនទស្សនិកជនទាំងអស់ឲ្យបានជ្រាបថាមកដល់ពេលនេះអ្នកដែលយើងបានរកឃើញថាគាត់បានជាអ្នកដែលនៅធ្វើការផ្ទាល់ប៉ះពាល់ផ្ទាល់ជាមួយនឹងបុគ្គលជនជាតិជប៉ុនដែលបានរកឃើញថាមានវីរុស COVID-19 នៅទីក្រុងណាហ្គោយ៉ាប្រទេសជប៉ុននោះចាគឺយើងបានរកឃើញគាត់តាំងពីម្សិលមិញរុស្ស៊ីហើយព្រឹកនេះគឺគាត់បានមកកាន់មន្ទីរពេទ្យបង្អែកខេត្តសៀមរាបហើយហើយយើងបានដាក់គាត់នៅបន្ទប់ដាច់ដោយឡែកហើយព្រឹកមិញនេះក្នុងចំណោម4នាក់ហ្នឹងគឺមាននារី2នាក់បុរស2នាក់ហើយគាត់មានអាយុចន្លោះពី19ឆ្នាំទៅ30ឆ្នាំជាងហើយពួកគាត់បច្ចុប្បន្ននេះគឺគាត់មានស្ថានភាពសុខភាពធម្មតាទេក៏អត់ទាន់មានបញ្ហាសុខភាពអ្វីទាំងអស់ហើយព្រឹកមិញនេះខ្ញុំក៏បានចូលទៅជួបគាត់ផ្ទាល់ហើយចាបានទៅសំណេះសំណាលក៏ដូចជាទៅសាកសួរសុខទុក្ខគាត់ផ្ទាល់ដើម្បីស្វែងយល់បន្ថែមទៀតនៅស្ថានភាពនៃការចម្លងវីរុស COVID-19 នៅក្នុងចំណោមពួកគាត់ហ្នឹងប៉ុន្តែអ្វីដែលខ្ញុំស្វែងរកបាននោះគឺថាតាមរយៈការផ្ដល់ព័ត៌មានពីពួកគាត់នោះគឺបរិសុទ្ធជនជាតិជប៉ុននោះគាត់មានហៅថាលក្ខណៈជីវភាពរស់នៅរបស់គាត់ហ្នឹងគឺគាត់ស្អាតណាស់គាត់អនុវត្តអនាម័យស្អាតបាត់មែនទែនហើយទន្ទឹមនឹងពេលនោះដែរគាត់ក៏មានការណែនាំទៅដល់បុគ្គលិករបស់គាត់ដើម្បីឲ្យចេះវិធានការការពារខ្លួនកុំឲ្យឆ្លងជំងឺឆ្លងហ្នឹងហើយគាត់មានន័យថាឲ្យលាងដៃមានទឹកអាកុលឲ្យលាងដៃហើយគាត់ពេលប្រស័យតទៅគឺថាគាត់ពាក់ម៉ាស់ហើយជាពិសេសគឺដែលសំខាន់នោះព័ត៌មានដែលផ្ដល់ជូនមកខ្ញុំនេះគឺថាបរិសុទ្ធជាតិជប៉ុននោះគឺគាត់តែងតែពាក់ម៉ាស់ជាប់ជានិច្ចនៅពេលដែលគាត់ប្រស័យតទៅជាមួយបុគ្គលិករបស់គាត់អញ្ចឹងនេះគឺជាចំណុចសំខាន់មួយដែរដែលល្អមួយដែរហើយដែលនៅពេលនេះយើងរកឃើញអ្នកប៉ះពាល់ផ្ទាល់4នាក់ហ្នឹងហើយទន្ទឹមនឹងនោះយើងឃើញអ្នកដែលគេហៅមិនផ្ទាល់មិនផ្ទាល់ហ្នឹងមានន័យថាគឺថានៅឆ្ងាយពីគាត់គាត់ទៅថានៅក្នុងអាគារដែលគាត់ធ្វើការដូចថាសាលាអញ្ចឹងវាព្រោះគាត់មិនមែនជាអ្នកនេះទេគាត់គឺជាអ្នកធុរកិច្ចចាអ្នកធុរកិច្ចណាហើយគាត់មានសាលាសម្រាប់បណ្ដុះបណ្ដាលភាសាជប៉ុនចាសម្រាប់ឲ្យពលករយើងទៅបម្រើការនៅប្រទេសជប៉ុនអញ្ចឹងនៅក្នុងសាលារៀននោះមានការយាល័យរបស់គាត់ចាហើយការយាល័យគាត់ហ្នឹងគឺមានបុគ្គល4រូបនឹងឯងដែលនៅតែជាប់ស្និទ្ធមួយគាត់ក្រៅពីហ្នឹងគឺសិស្សកូនសិស្សដែលនៅរៀនឆ្ងាយក្នុងបន្ទប់អីចឹងណាប៉ុន្តែក៏យើងចាត់ទុកថាជាអ្នកដែលនៅក្នុងរង្វង់ហ្នឹងដែរតែមិនផ្ទាល់ចាអញ្ចឹងអ្នកដែលមិនផ្ទាល់ហ្នឹងគឺមាន2បែបមួយបែបគឺអ្នកដែលមិនផ្ទាល់តែគាត់នៅកាសយានដ្ឋានអន្តរជាតិដោយសារគាត់ចុះមកគាត់បានធ្វើការឬក៏ដើរកាត់ដែរអីចឹងណាអញ្ចឹងនឹងគាត់ជាអ្នកដែលហៅថាជា indirect ថាមិនផ្ទាល់អញ្ចឹងយើងរកឃើញនៅសាលានោះចំនួន20នាក់ហើយនៅកាសយានដ្ឋានអន្តរជាតិសិង្ហនោះចំនួន20នាក់ហើយបច្ចុប្បន្ននេះគឺបានន័យថា40នាក់ហ្នឹងបូកទាំងអ្នកនៅកាសយានដ្ឋានចាចាចា20នាក់នៅទីនោះ20នាក់ហើយនៅសាលានោះ20នាក់ចាហើយទាំងពីរទិសដៅនេះគឺលោកនាយកមន្ត្រីសុខាភិបាលខេត្តសៀមរាបលោកប្រចាំដិតខុសសរ៉ាត់គាត់សកម្មចាខ្ញុំសូមចំណាយនឹងការកត់សរសើរដល់គាត់និងក្រុមគ្រូពេទ្យរបស់គាត់ទាំងអស់ដែលបានខិតខំបំពេញសកម្មភាពបានយ៉ាងលឿនហើយដែលអាចឲ្យយើងស្វែងរកឃើញនៅអ្នកដែលប៉ះពាល់ផ្ទាល់ក្តីឬមិនផ្ទាល់ក្តីនេះចាចាហើយគាត់ក៏បានចាត់ចែងគុំការងារដើម្បីចុះទៅអប់រំអ្នកដែលមិនផ្ទាល់នេះដើម្បីផ្ដល់ព័ត៌មានជូនគាត់ក៏ដូចជាទៅពិនិត្យមើលស្ថានភាពសុខភាពរបស់ពួកគាត់ហើយទន្ទឹមនឹងក៏អប់រំគាត់ដើម្បីឲ្យគាត់បន្តតាមដាននៅសុខភាពរបស់គាត់នៅក្នុងរយៈពេល14ថ្ងៃចា14ថ្ងៃតាមដានគឺដាក់នៅក្នុងមន្ទីរពេទ្យ6អត់ទេអត់ទេអ្នក4អ្នកគឺយកគាត់មកនៅក្នុងមន្ទីរពេទ្យហើយនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តសៀមរាបណាព្រោះនឹងផ្ទាល់ពេកណាវាផ្ទាល់ពេកណាអញ្ចឹងយើងយកគាត់មកដាក់ហើយបច្ចុប្បន្ននេះគាត់មានស្ថានភាពសុខភាពធម្មតាទេអ្នក4អ្នកហ្នឹងចាប៉ុន្តែដែលឡាយខ្ញុំនិយាយនេះគឺអ្នកដែលមិនតល់ចាអ្នកដែលមិនតល់ហ្នឹងគឺយើងមានកម្មការងាររបស់យើងដើម្បីទៅធ្វើការងារតល់ជាមួយគាត់ហ្នឹងហើយឲ្យគាត់អនុវត្តនៅវិធានការគេហៅ self monitoring មានន័យថាការតាមដានសុខភាពតល់ខ្លួនរបស់គាត់នេះចាហើយទន្ទឹមនឹងនោះដែរបើសិនមិនមានបញ្ហាអីគាត់នឹងរាយការណ៍មកដល់ក្រុមគូពេទ្យដល់យើងមានលេខទូរស័ព្ទហើយយើងបានដាក់វិធានការមួយទៀតឲ្យក្រុមគូពេទ្យរបស់យើងហ្នឹងគឺថាឧស្សាហ៍ទូរស័ព្ទទៅជំរាបសុខភាពចាជាជាងអង្គុយរងចាំឲ្យគាត់ខលតាក់ទងមកយើងចាគាត់ជាអ្នកហ្នឹងគឺគាត់នៅផ្ទះរបស់គាត់គាត់នៅផ្ទះតែគាត់ត្រូវតែតាមដានសុខភាពរបស់គាត់តលហើយជិះវៀងកាត់បន្ថយ
nơi ca đại tư cái lại chung chờ nơi chờ này thử bà sinh chỉ tới thử ở phở mặt bởi dân tới bà sinh mà còn mình cọ cả đại chứ vận tải bắt chậm ăn đấy tam ca ri ca pì công ca nghe chơi to bẩn toàn này mình tùy sắp ba khát chìm đấy tham bộ quát tầng ốc cứ toàn miền Việt Nam miền Tây hạ ấy tệ cho ta sọc ở phía quát nơi thoa mà đan là ấy tệ ăn miền Tây hạ ấy tệ chẳng đi cứ chia chậm nói mũi đại dương trời tài to tam đan và to tiết nơi không rồi dẹp về là buồn thế này chẳng chạy tôm đã chia bị giáo sai tầm nẹn kéo bị sai tầm nẹn miên tiết đấy dương tầm nót luôn ban thằng miên được sai tầm nẹn dương rock khinh tại sai tầm nẹn nóng chả sai tầm nẹn nóng ấy chẳng nóng cứ chia nẹn đại hai tha bị giáo chả đại bị giáo nóng đấy cái đại dương rock khinh tại miên tại sai tầm nẹn nóng thì chỉ chun chiếc mai được bao nhiêu sọt nữa mới được chắc chắn chun chiếc mai dương chạy tôm nẹn bùn nẹn đại dương cùng tam đàn bảo cất tì hàng quán quật tha quật cứ ơi quật ở tủ lúa ngày mà khay mùi và cất đò lỡ hay trồng đập ngày chấm bởi sân chụp phanh ha rút nhá bị ai bị tránh cái nông dạp bên nắng bởi sân tránh bởi phố về thời nơi nông dạp đập bùn ngày và đôi khi em tay mình giữ chun chấm như viên trả lo vì bay thứ ngày ta đom pal bay ngay nắng kia xa chụp bật té hai nâng kỳ thứ ngày tìm bùn đập đập mùi đập bay đập bùn nắng còn miên đấy tay nông nằm nặng cả nông cạn này đại phiện tích đại dương sự kết khơi nhé anh nâng dùm rạp bộ cốt đại quạt mần miên phanh ha sổ phiệp quát quạt miên người ta quạt miên phanh ha sổ phiệp ấy sẽ được quạt miên ca chùm lòng nơi vừa rưu sinh máu chẳng sở rầy riêng quạt nâng ai tục tột bán thưa ao ra rồi dạ phê đại co cao nơi rộng sinh nhắn ấy vì ai kể gì bàn dùn tịch ra chẳng thân ông cạn này ní khi ông dô tha ca đại quạt chùm lòng vừa rưu sinh mình men cho ông nông sọc dương ấy cứ thà quạt bờ rác chân chết chập bón ấy tam con đầm miên đại dương từ tụ bán cứ quạt môn đằng quạt miên là cà rạ nắng cứ thà quạt thưa đầm na cho lang tráo nè ai trong khói để quạt thưa đầm na nắng cứ từ bờ tây Philippines thì trong Manila bờ tây Philippines lại quạt từ sân nơi Tinuyu chả còn nơi Tinuyu môn đằng quạt thưa đầm na tranh bị thì trong Manila mà căn bờ chi này chẳng cầm chia bò dương tam một dạ trong cắt tam một dạ thì trong băng khó chả hai ban mà đo là xiêm riệp dưới nữa là ngày tì mà phải bằng mấy thay không phép cho nam đi qua một thầy chà ấy về đại quạt tranh tới nữa cứ quạt tranh là ngày tì bấy thay mình nía cho nam đi qua một thầy hai quạt tranh nó cứ lực nghĩa chứ cứ mong bằng mấy sai sập ram để tì lực nghĩa chà anh dục bớt này bữa mai chứ hai dục bớt chà bằng mấy sai sập ram để tì dục tam trường ho ha ở Việt Nam Airlines nè chà ấy ho tới căn và tới Japan vĩnh đòi tròn cắt tam thì còn Hồ Chí Minh vận tải p để quạt tranh tới nước có quạt mình miên chia cà rại thông đóng hay quạt có họ tới hay tới tròn tới Việt Nam có Việt Nam ở miền thà rồ khơi nhằm mạch đá hay là hồ từ đó quạt bàn họ từ đó và tới Japan từ đó thì còn nào của giá ai airport nó còn mình ấy thế cứ thạc luôn quạt đấy bữa tam còn ở miền này nhom từ tụa bán cứ khuôn quạt to này mình nói tại quạt đa từ rộng rộng cha từ đó pet tầm long thể cha chân đi cứ chia chấm lớn mới đây bằng hai đấy thà quạt cò chia mình nuốt đại miền ca rẽ xa ban nơi kịch cua ẩm pi ca chấm long rộng từ đó nhẹ từ tây đây cha đang cao bị chết nó quạt mà đó ngày phải bảy quạt chân ngày bảy chấm từ lọc hai chữ buôn được bảy ngày để quạt nó không thể cầm chia được bao nhiêu mình chân kia cha quạt mà đó ngày phải bảy ngày bảy quạt chân tới chân quạt nơi mới bảy buôn ngày cha bảy bảy buôn ngày cha bảy buôn ngày cha đang cao phan mà nó bao nhiêu cứ cái số tiền đó dùng mà tiền đó đại dương thật cái tham mình ai cho lòng bị bệnh mình ai chứ mình ai cho lòng sọc dưới bữa riêng riêng thật sọc dưới kia ắt dương ắt toàn rồi khi nhà miền cả này virus covid nam mới đây toàn cả miền này lời bị chưa vượt cam chưa dương là lão tệ chả nhưng sau mà chạy nó mà đau bên này còn nơi ta mình toàn miền bay ca nó đây bị chạy thang dương miền rồi khơi là lão tệ à dương cầm bông tại sạc cam nông ca rồi rồi đừng sang chơi nó chỉ vào tò tiền chúng bà sân bà bà tây dương ở toàn miền virus nông là lão chúng là tập hiệp này ca chầm lóng mạch cả bởi vì ở toàn miền phóng chả chúng hiện trạng lên lúc nãy khi thà quạt mình chlong nó nông sọc dương thế chả bởi phố quạt thưa tầm nào chở na quạt chlong cắt tam phổ quát đây khi ông sắc xa ban mà nấy khi thà quạt mình thấm tay từ mao thì còn mà để la chlong tam băng cõi tới quạt miền từ Việt Nam thiệt chả quạt miền từ Việt Nam thôi chứ á cho lang nông màn trương hay thế chả từng rom từng trong khối nó để quạt mà đo khai sim riệp nó cứ là ngày thì ở một hay một mấy khai cổng hẹn cho năm thì còn một hay nằng chả ai quạt tranh được với những ngày thì bấy khai mình nhé cho năm thì còn một hay nơi về liêm mong cổng bấy sai sập ram để tì dục chả dương nghĩa mong cha bảo mẹ chẳng buồn đại dương là không tam đam về tại sao đại dương bị cùng nó thì ngày đại quạt tuột bằng hình bảy đó hết tập ngày kia này
ចឹងបើតាមជំនាញជាការសន្និដ្ឋានជំនាញដំបូងឯងអាចមិនឆ្លងឬក៏យ៉ាងម៉េចហើយរយៈពេលប្រហែលថ្ងៃទៀតដែលយើងខ្ញុំតាមដានពីគាត់អឺមកដល់ឥឡូវយើងមិនទាន់អាចសន្និដ្ឋានថាតើគាត់ឆ្លងឬមិនឆ្លងទេពីព្រោះយើងត្រូវគិតពីថ្ងៃដែលបុគ្គលជនជាតិជប៉ុននោះដែលចេញថាគាត់ត្រូវបានរកឃើញថាមានវិជ្ជមាននៅវីរុស COVID-19 ចាអញ្ចឹងវារាប់ពីហ្នឹងទៅគឺយើងគាត់ដឹងហ្នឹងយើងទទួលបានព័ត៌មានពីមិនសុំមិញអញ្ចឹងណាចាអញ្ចឹងវាត្រូវរាប់ពីថ្ងៃមិនសុំមិញហ្នឹងចាមិនមែនពីការពីគាត់នៅទេរាប់ពីមិនសុំមិញទៅចាដែលគាត់ធ្វើឃើញវិជ្ជមានហ្នឹងណាចាអញ្ចឹងត្រូវរាប់ពីមិនសុំមិញទៅហើយយើងត្រូវតែបន្តតាមដានសុខភាពគាត់ក្នុងរយៈពេល14ថ្ងៃក៏ប៉ុន្តែអ្វីដែលជាការអះអាងរបស់សម័យខ្លួនគាត់មិញដែលខ្ញុំចូលជួបតលគាត់ហ្នឹងគាត់មានជំងឺជាជាក់ខ្លួនគាត់ណាចាពីព្រោះគាត់ថាចាពីព្រោះគាត់ថាឥឡូវគាត់អត់មានបញ្ហាសុខភាពអីទេគាត់ធម្មតាគាត់មុំតមធម្មតាគាត់អត់មានបញ្ហាអីទាំងអស់ហើយម្យ៉ាងវិញទៀតគាត់ថានៅក្នុងពេលដែលគាត់ប្រស័យធ្វើការតំណែងនោះគឺថាមានវិធានការការពាររួចជាស្រេចទៅហើយអញ្ចឹងគាត់មិនបារម្ភទេបុគ្គលគាត់គឺគាត់អត់មានបារម្ភទេគាត់មានតែអស់សំណើចទេផងចាអញ្ចឹងអស់សំណើមិនមែនថាអស់សំណើអីគឺថាគាត់មិនមានការបារម្ភខ្លួនគាត់ទេគឺថាគាត់ដូចជានៅមានភាពមួយធម្មតាมันមានជាបញ្ហាអីសម្រាប់រូបគាត់ទេចាអញ្ចឹងនេះអ្វីដែលជាការបញ្ជាក់របស់គាត់ក៏ប៉ុន្តែនៅក្នុងវិស័យវិជ្ជសាស្ត្ររបស់យើងទោះបីយ៉ាងណាក៏ដោយក៏យើងត្រូវតែមានការប្រុងប្រយ័ត្នហើយក៏ត្រូវតែអនុវត្តទៅតាមហៅថានិយមស្តង់ដារប្រតិបត្តិហើយក៏ដូចជាគោលការណ៍ណែនាំស្តង់ដារប្រតិបត្តិក៏ដូចជានិយត្តិកម្មអន្តរជាតិឆ្នាំ2005របស់អង្គការសុខភាពពិភពលោកកណាមានម្នាក់ដែលរកឃើញថាមានវិជ្ជមាន COVID-19 អញ្ចឹងអ្នកដែលប៉ះពាល់ចិត្តស្និទ្ធផ្ទាល់ហ្នឹងឧទាហរណ៍ដោយអូនអញ្ចឹងកំពុងតែសុភាខ្ញុំឈោចចិត្តខ្ញុំអញ្ចឹងអញ្ចឹងអូនហ្នឹងក៏ជាអ្នកចិត្តស្និទ្ធដែរហ្នឹងចាអញ្ចឹងអ្នកហ្នឹងចាំបាច់ត្រូវតែមានការដាក់ការការ៉ាន់ទីនណាចាត់តាលិស័កហ្នឹងគឺថាឲ្យនៅក្នុងរយៈពេល14ថ្ងៃដើម្បីតាមដានក្រែងលោពីព្រោះយើងមិនអាចច្រានចោលថាមិនឆ្លង 100% ទេដោយសារអីដោយសារវីរុសនេះវាជាវីរុសប្រភេទថ្មីហើយយើងស្ថិតនៅក្នុងការសិក្សាច្រើនណាស់ចា៎ហើយសំបីតែអង្គការសុខភាពពិភពលោកក៏លោកបានណែនាំហើយដែរលោកថាអ្នកដែលនៅចិត្តស្និទ្ធមែនតើហ្នឹងគឺថាត្រូវតែមានការតាមដានក្នុងរយៈពេល14ថ្ងៃដែរចា៎ហើយអញ្ចឹងនេះគឺជាចំណុចមួយហើយដែលយើងត្រូវតែមានការប្រុងប្រយ័ត្នបងប្អូនគ្នាហើយប្រកមិញនេះខ្ញុំក៏បានធ្វើការណែនាំទៅដល់មន្ត្រីសុខាភិបាលរបស់យើងជាបឋមទៀតហើយឲ្យគាត់មានការបន្តក្នុងការអប់រំសុខភាពជូនដល់បងប្អូនជាពលរដ្ឋរបស់យើងហើយជាពិសេសទៀតនោះគឺត្រូវតែនេះតាមដានសុខភាព4អ្នកនឹងផងនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តឈិមរៀបនេះផងទន្ទឹមនឹងនោះអ្នក40អ្នកនេះគឺត្រូវតែឲ្យមានក្រុមចាត់ចែងដើម្បីតាមដានទៅដល់សុខភាពរបស់គាត់ទន្ទឹមនឹងនោះគាត់ត្រូវតែឲ្យមានហៅថាការតំណាក់តំណងទៅដល់ក្រុមគ្រួសាររបស់គាត់ព្រោះដើម្បីកុំឲ្យគាត់ភ័យអាហ្នឹងគ្រាន់តែជាវិធានការដែលយើងត្រូវដាក់ដើម្បីជៀសវាងនៅការចម្លងពីមនុស្សមួយទៅមនុស្សមួយឥឡូវទីហោះថាខ្ញុំឈឺអូននៅចិត្តត្រឹមអូនមួយណាតែបើសិនជាអូនមិនឆ្លងអត់អីទេតែបើសិនបើអូនឆ្លងវិញហើយអូនមានក្រុមគ្រួសារហើយយើងអត់បានគិតទៅដល់ក្រុមគ្រួសារគាត់អូននឹងចម្លងទៅក្រុមគ្រួសារនោះហើយអញ្ចឹងឡើយហ្នឹងដែលយើងត្រូវគិតតំណាក់អញ្ចឹងចាអញ្ចឹងឥឡូវយើងបានទៅចែកគ្នាអស់ហើយថាតើយើងត្រូវធ្វើម៉េចធ្វើម៉េចខ្លះណាអញ្ចឹងកន្លែងនេះខ្ញុំដែលបានចុះមកពិនិត្យតនេះឃើញថាមន្ទីរសុខាភិបាលខេត្តសៀមរាបលោកបានសហការហើយក៏អាជ្ញាធរខេត្តសៀមរាបនេះក៏លោកបានធ្វើការងារបានយ៉ាងល្អប្រសើរហើយជាពិសេសគឺមន្ទីរសុខាភិបាលខេត្តសៀមរាបនឹងតំណងចាដោយមានការដឹកនាំពីលោកវិជ្ជាអឌិតកុសលរដ្ឋនេះគឺថាគាត់បដិញ្ញាចិត្តហើយគាត់សកម្មហើយគាត់បានធ្វើកិច្ចការងារបានល្អប្រសើរចាជាមួយរបស់ក្រោយលោកគីមានកសាឲ្យដើម្បីកុំឲ្យប្រជាជនយើងមានការភ័យចាក់ទងចំណុចនេះដោយសារមិនប្រមាណហើយជាមិនសមមិញដល់ថ្ងៃនេះមានការប្រហោះ Facebook ច្រើនគឺស្ទះ Facebook ញួយចេញច្រើនចាខ្ញុំសូមជំរាបជូនបងប្អូនប្រជាពលរដ្ឋថាសូមកុំឲ្យជឿទៅតាមការប្រឌិតព័ត៌មានដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងមានការងឿងឆ្ងល់ហើយមានការបារម្ភច្រើនមានការភ័យច្រើនឥឡូវខ្ញុំសួរត្រឡប់ទៅវិញថាបើសិនបើក្រសួងសុខាភិបាលបានប្រកាសហើយប្រកាសទៀតចាហើយយើងនេះកំពុងតែធ្វើកិច្ចការយ៉ាងសកម្មឧទាហរណ៍ដូចរូបខ្ញុំផ្ទាល់ខ្ញុំមកទាំងយប់ចាក្រោយពីសន្និសីទសាព័ត៌មានមិនសុំមិញហ្នឹងដល់ម៉ោង6យប់ហើយចាហើយខ្ញុំតងំមកដល់ផ្ទះរៀបចំសម្លៀកបំពាក់អីងំពិសាបាយស្អីហើយម៉ោង8កន្លះយប់ហើយខ្ញុំចេញមកទាំងកាលាយប់ហ្នឹងហើយខ្ញុំមកដល់ខេត្តសៀមរាបនេះគឺថារំលងអាត្រិតទៅហើយចាហើយអញ្ចឹងខ្ញុំមានភាពចាំបាច់អីត្រូវមកបើសិនជាថា
យើងត្រូវតែលាក់យើងត្រូវតែកុំធ្វើអីនោះគឺថាយើងមានភាពអីចាំបាច់ត្រូវមកចាតែកន្លែងនេះមិនមិនអញ្ចឹងទេគឺជាការគិតគូរជាការទទួលខុសត្រូវហើយប្រសិនបើក្រសួងប្រកាសថាឥឡូវមកដល់ពេលនេះម៉ោងដែលខ្ញុំកំពុងនិយាយនេះវាអត់ទាន់មានរួមទាំងអ្នក4នាក់ហ្នឹងគឺអត់ទាន់រកឃើញថាគាត់ຕົករោគសញ្ញាហ្នឹងគឺនៅឡើយទេគាត់ជាប្រជាពលរដ្ឋសាមញ្ញដូចយើងដូចខ្ញុំអីធម្មតាទាំងអស់ចា៎អញ្ចឹងវាអត់មានហេតុផលអីតែត្រូវប្រកាសថាគាត់ហ្នឹងមានវិជ្ជមាន COVID-19 នោះទេអញ្ចឹងកន្លែងនេះសូមឲ្យបងប្អូនប្រជាពលរដ្ឋនឹងលោកយល់ហើយប្រសិនមកនៅក្នុងដំណាក់កាលរយៈពេល14ថ្ងៃនេះប្រសិនបើគាត់មានការវិវត្តគាត់មានរោគសញ្ញាអីចេញមកយើងនឹងធ្វើតេស្តគាត់ចា៎ហើយនៅពេលដែលយើងធ្វើតេស្តគាត់ទៅប្រសិនមកលទ្ធផលចេញមកបញ្ជាក់ថាគាត់មាន COVID-19 ក្រសួងសុខាភិបាលនឹងប្រកាសជូនព្រមចា៎យកមានការលាក់ឯឧទាហរណ៍ជាក់ស្ដែងករណីជនជាតិចិនមួយនាក់ដែលយើងរកឃើញនៅខេត្តព្រះសីហនុនោះគឺយើងបានប្រកាសជូនបងប្អូនជាពលរដ្ឋព្រមហើយប្រសិនមកយើងមានបំណងចង់លាក់មានចាំហេតុផលដែលយើងត្រូវទៅប្រកាសចា៎យើងលាក់បាត់ហើយយើងមានចាំបាច់ហើយទៅប្រកាសធ្វើអីហើយហេតុផលមួយទៀតដែលខ្ញុំចង់ជម្រាបជូនថាយើងអត់មានភាពលាក់លៀមនោះគឺប្រសិនបើយើងលាក់អ្នកជំងឺឈឺនៅតែឈឺដដែលចា៎ហើយប្រសិនបើយើងលាក់បងប្អូនប្រជាពលរដ្ឋអត់ដឹងហើយអត់មានការចូលរួមក្នុងការអនុវត្តវិធានការការពារអញ្ចឹងអ្នកឈឺនោះគាត់នឹងចម្លងពីអ្នកមួយទៅអ្នកមួយហើយឆ្លងចុះឆ្លងឡើងឆ្លងចូលមកខ្ញុំអ่ะព្រោះមិនត្រឹមតែខ្ញុំហើយយើងមានក្រុមគ្រូពេទ្យទៀតហើយបើសិនជាលាក់ក្រុមគ្រូពេទ្យអត់ដឹងក្រុមគ្រូពេទ្យឧទាហរណ៍ថាគាត់ឈឺគាត់លួចទៅព្យាបាលមួយគ្រូពេទ្យហើយអត់ដឹងគ្រូពេទ្យគាត់ព្យាបាលអត់បានការពារអញ្ចឹងអ្នកឆ្លងជាបឋមគឺគ្រូពេទ្យហ្នឹងឯងចាគ្រូពេទ្យហ្នឹងឯងអញ្ចឹងបើសិនជាយើងលាក់លប់ជាបឋមគឺឆ្លងពីណាគឺគ្រូពេទ្យហ្នឹងឯងមុនគេចាអញ្ចឹងនិយាយឲ្យចំទៅក្រមសីលធម៌របស់គ្រូពេទ្យគឺមិនមានការលាក់លៀមទេកាលណាឃើញថាមានគឺថាមានកាលណាមិនមានគឺមិនមានហើយម្យ៉ាងទៀតបើសិនបើមិនមានហើយឲ្យក្រសួងសុខាភិបាលនិយាយថាមានចាអញ្ចឹងឥឡូវវាមានតែចម្លើយតែពីរមានឬមិនមានឥឡូវក្រសួងថាមិនមានហើយបងប្អូនជីវរដ្ឋថាលាក់អញ្ចឹងមកបងប្អូនជាតប្រវត្តិថាលក្ខអញ្ចឹងតក្រសួងថាមានហើយបើក្រសួងថាមានមាននៅកន្លែងណាវាត្រូវបង្ហាញអ្នកមាននឹងទៀតតតើនៅកន្លែងណាហើយចុះបើយើងអត់មានផងហើយយើងទៅថាមកមានចាប់លោកអ្នកសម្ភារខ្ញុំថាលោកមានអញ្ចឹងចាវាអត់កើតវាអត់កើតកន្លែងនេះវានិយាយអត់កើតអញ្ចឹងការពិតនៅតែជាការពិតអ្នកឈឺនៅតែឈឺប្រសិនបើគាត់មានជំងឺនឹងមែនគឺគាត់ឈឺហើយកាលណាគាត់ឈឺគាត់រត់ទៅណាចង់មិនចង់គឺត្រូវតែទៅប៉ែដែរគាត់មិនដែរថាឈឺគាត់សងំនៅក្នុងផ្ទះរហូតដល់បាត់បង់ជីវិតនោះខ្ញុំអត់ឈឺទេចាទាំងខ្ញុំទាំងគេមិនចឹងលោកណាសូម្បីតែលោកក៏អីឈឺក៏កអីតិចតួរត់ទៅប៉ែដែរមិនចឹងណាវាត្រូវតែទៅប៉ែអញ្ចឹងបើសិនមកទៅប៉ែប៉ែជាអ្នកវាយតម្លៃគ្រូប៉ែមើលទៅឃើញយើងធ្វើតេស្តទៅឃើញបើឃើញថាមានវិជ្ជមានយើងប្រាប់ថាវិជ្ជមានដើម្បីអីដើម្បីជៀសវាងការទៅប៉ះពាល់ដើម្បីឲ្យមានវិធានការចាដើម្បីទប់ស្កាត់នៅការចម្លងរីករាលដាលពីមនុស្សម្នាក់ទៅមនុស្សម្នាក់មនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតអញ្ចឹងបច្ចុប្បន្ននេះសូមបងប្អូនជាប្រវត្តិលោកការព្រួយបារម្ភពីបញ្ហាសុខភាពយើងវាជាការត្រឹមត្រូវប៉ុន្តែទន្ទឹមនឹងការព្រួយបារម្ភពីសុខភាពរបស់យើងសូមបងប្អូនជាប្រវត្តិលោកចេះថាអនុវត្តនៅវិធានការការពារខ្លួនសាមញ្ញសាមញ្ញដែលក្រសួងសុខាភិបាលបានដាក់ចេញរួចមកហើយបានប្រកាសច្រើនលើកច្រើនសារនៅរួចមកហើយគឺខ្ញុំសូមរំលឹកម្ដងទៀតណាគឺអនុវត្តនៅវិធានការលាងដៃនេះឲ្យបានញឹកញាប់ជាទីបំផុតលាងជាមួយនឹងសាប៊ូលាងជាមួយនឹងបើមានទឹកអាកុលឲ្យគេរៀបចំឲ្យយើងលាងយើងលាងទៅឬក៏មានជែលអីយើងលាងទៅណាគឺលាងឲ្យបានញឹកជាទីបំផុតចាទី1ទី2ទៀតគឺត្រូវបរិភោគចំណីអាហារឆ្អិនគេថាចំណីណាឆ្អិនសាច់ក៏ដោយសុទ្ធក៏ដោយកុំចង់អីជ្រភ្នៅឬមួយក៏សាច់ហ្នឹងអីចង់អី 50% អីចឹងណាហ្នឹងយើងចំណីណាឆ្អិនទៅដើម្បីអីជៀសវាងនៅការចម្លងមិនត្រឹមតែ COVID-19 ទេគឺជំងឺឆ្លងផ្សេងផ្សេងទៀតក៏អាចឆ្លងបានទី3ប្រសិនបើយើងមានបញ្ហាក្អកក្ដាស់អីគឺយើងត្រូវប្រើម៉ាស់ហើយចាប៉ុន្តែបើបងប្អូនជាប្រវត្តិមិនមានម៉ាស់យើងអាចយកកម៉ាយើងដាក់ខ្ទប់ចងតែមិនមែនខ្ទប់ត្មាត់ទេគឺតឹងច្រមុះចាឲ្យជិតទាំងច្រមុះទាំងត្មាត់នេះគឺថាយើងខ្ទប់នៅពេលដែលយើងក្អកក្ដាស់ហ្នឹងហើយគឺហើយចាហើយអញ្ចឹងអ្នកដែលមានជំងឺផ្ដាសាយជាពិសេសបើយើងទៅជួបប្រស័យតាក់ទងជាមួយអ្នកដែលនៅជុំវិញយើងគឺត្រូវតែមានការខ្ទប់មានការពាក់ម៉ាស់អីចឹងណាហើយបើសិនជាអត់មានម៉ាស់អត់មានអីទេយើងអាចប្រើកន្សែងប្រើកម៉ាឬបើថាបាត់ទាល់មែនតែនទៀតនេះអាក្រដាស់ជូតមាត់យើងនេះតាដាក់នេះចាបាត់ឲ្យព្រះទៅណាខ្ទប់ឲ្យចិត្តសមោះយើងហើយយើងឈមួលវាហើយគឺចោលទៅក្នុងធុងសំរាមមិនមែនរួយហើយយើងបោះចោលទាំងដីទេចាត្រូវយកទៅបោះចោលឲ្យបានត្រឹមត្រូវចាអញ្ចឹងហើយបើសិនបើបងប្អូនជាពលរដ្ឋមានអាការៈមិនស្រួលមានបញ្ហាសុខភាពបងប្អូនអាចសាកសួរទៅលេខ115ឬក៏ទៅស្វែងរកការពិនិត្យព្យាបាល
នៅតាមមន្ទីរពេទ្យរដ្ឋរបស់យើងខ្ញុំសូមជម្រាបជូនទៅមន្ទីរពេទ្យរដ្ឋរបស់យើងដោយសារអីដោយសារមន្ទីរពេទ្យរដ្ឋរបស់យើងមានការបំណំបណ្ដាងហើយយើងបានអប់រំយើងបានណែនាំគាត់រួចហើយអំពីវិធានការការពារអំពីថាតើត្រូវមើលយ៉ាងម៉េចត្រូវធ្វើការវាតម្លៃយ៉ាងម៉េចហើយពេលណាត្រូវធ្វើម៉េចធ្វើម៉េចហ្នឹងគឺថាយើងបានណែនាំបានបង្រៀនពួកគាត់អស់ហើយអញ្ចឹងកន្លែងនេះសូមបងប្អូនប្រជាពលរដ្ឋលោកមេត្តាជ្រាបហើយក៏សូមមេត្តាខន្តីអភ័យទោសផងដែរពីព្រោះការដែលខ្ញុំនិយាយហើយនិយាយទៀតរឿងបញ្ហាថាมันមាននេះយើងអត់មានបំណងថាចង់លាក់បងប្អូនប្រជាពលរដ្ឋទេឥឡូវខ្ញុំនិយាយទៀតចុះឥឡូវថ្ងៃនេះពេលបាយហើយនេះខ្ញុំឃើញមានចេញសារព័ត៌មាននៅក្នុងបណ្ដាញសារព័ត៌មានរបស់យើងអំពីការដែលថាបងប្អូនយើងខ្សឹបខ្សៀវឬមួយក៏មានការចែកចាយថាអូឥឡូវមានបាញ់ទាំងរូបទៀតចាបាញ់ទាំងរូបទៀតករណីនៅរាជធានីភ្នំពេញខ្ញុំសូមចាខ្ញុំសូមជម្រាបជូនណាมันទាន់មានការវិភាគឬក៏ការធ្វើតេស្តណាមួយដែលបញ្ជាក់ថាគាត់មានវិជ្ជមានវីរុស COVID-19 នោះទេករណីនេះគឺកើតឡើងដោយសារជនជាតិចិននោះគាត់ភ័យខ្លួនគាត់បច្ចុប្បន្ននេះក៏អត់មានរោគសញ្ញាអីទាំងអស់ប៉ុន្តែគាត់ភ័យខ្លួនគាត់ចាគាត់ភ័យខ្លួនគាត់គាត់បានអញ្ជើញគ្រូពេទ្យដែលជាជនជាតិចិនខ្លួនគាត់នឹងហើយគ្រូពេទ្យជនជាតិចិននោះក៏ភ័យទៀតហើយអញ្ចឹងគាត់មកគាត់ពាក់មានអាវភ្លៀងអាវអីមកអញ្ចឹងកុំភ្លេចណារូបនឹងគឺជារូបគ្រូពេទ្យជនជាតិចិនឯងមិនមែនជារូបគ្រូពេទ្យខ្មែរយើងទេចាជនជាតិចិននឹងគាត់ពាក់ហើយគាត់ចូលដើម្បីទៅជួបគ្នាគាត់នឹងចាហើយគាត់ទៅនឹងគាត់ធ្វើជាអីដោយសារគាត់ភ័យគាត់ទៅធ្វើអីក៏បូមឈាមឬមួយយ៉ាងម៉េចអានឹងគាត់ធ្វើទៅតាមគ្នាគ្នាគាត់នឹងចាប៉ុន្តែដល់ពេលអាជ្ញាធរយើងទៅដល់ក៏យើងបានអញ្ជើញក្រុមឆ្លើយតបបន្ទាន់នៃមន្ទីរសុខាភិបាលរាជធានីយើងទៅដល់នឹងគាត់ធ្វើការជាមួយគាត់បុគ្គលនោះផ្ទាល់គាត់អត់មានបញ្ហាសុខភាពសោះគាត់អត់មានបញ្ហាអីទេចាគាត់អត់មានបញ្ហាអីទេមិនមែនអ្នក3អ្នកពាក់អាវឃ្លៀងនឹងទេណា3អ្នកដែលគាត់ឯខ្លួនគាត់ចាតែមិនមែនអ្នកពាក់អាវឃ្លៀងនឹងទេណាកុំច្រឡំអ្នកពាក់អាវឃ្លៀងនឹងគឺជាជនជាតិចិនផ្សេងទៀតគ្រូប៉ែតចិនផ្សេងទៀតដែលគាត់ហៅមកទេចាហើយដល់អ្នកមកនឹងគាត់ភ័យខ្លួនគាត់ក៏ពាក់អាវឃ្លៀងនឹងមកខ្លួនគាត់ចាអញ្ចឹងឡើយនេះសូមឲ្យមានភាពច្បាស់លាស់ហើយគឺខ្ញុំជម្រាបជូនយើងអត់មានលក្ខទេដោយសារបុគ្គលនោះបច្ចុប្បន្នដោយសារគាត់មានស្ថានភាពគាត់ចេះតែបារម្ភខ្លួនគាត់អីចឹងឥឡូវបច្ចុប្បន្ននេះគឺកំពុងតែដាក់ឲ្យនៅដើម្បីយើងតាមដានមើលតែប៉ុណ្ណឹងឯងអត់ទេគឺនៅតែគាត់ហ្នឹងចាំនៅតែគាត់បច្ចុប្បន្នមកដល់ម៉ោងនេះខ្ញុំអត់ទាន់ទទួលបាននៅបច្ចុប្បន្នភាពនៅឡើយទេចាំមើលក្រោយមកចាំមើលខ្ញុំឆែកមើលតើបច្ចុប្បន្នភាពតើបុគ្គលទៅនោះបានយកទៅណាហើយបើថាបានយកទៅដាក់ពេទ្យរុស្ស៊ីហើយក៏ដាក់ទៅមិនជាបញ្ហាអីទេប៉ុន្តែគាត់ថាសំខាន់រឿងពិតគឺអញ្ចឹងចាហើយបច្ចុប្បន្ននេះគាត់ថាគាត់អត់មានរោគសញ្ញាណាមួយដែលពាក់ព័ន្ធឲ្យចូលទៅក្នុងបញ្ហា COVID-19 ហ្នឹងសោះប៉ុន្តែវាទៅជាផ្អើលចេញទៅអញ្ចឹងចាអញ្ចឹងឡើយនេះខ្ញុំសូមបញ្ជាក់ជូនតែម្ដងថាសូមបងប្អូនប្រជាពលរដ្ឋកុំឲ្យមានការជឿទៅតាមពាក្យសច្ចាមារាមពាក្យដែលលើកឡើងហើយអ្នកដែលបង្ហោះរូបភាពហ្នឹងក៏សូមឲ្យបញ្ឈប់ជាមិនទាន់ទៅដើម្បីកុំឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងលោកក៏មានការផន់ច្រឡំហើយក៏ដូចជាមានការភ័យនោះវាខ្លាំងពេកពីព្រោះជំងឺនេះវាធាតុពិតហើយវាមានការចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ក៏ពិតមែនក៏ប៉ុន្តែបើយើងរក្សាបាននៅវិធានការអនាម័យតខ្លួនរបស់យើងនោះគឺជាការល្អប្រសើរមែនតើចាឧទាហរណ៍ដូចជាករណីនេះជនជាតិជប៉ុននេះឥឡូវយើងចាំតាមដានមើលនៅពេលដែលបុគ្គលនេះគាត់បានអនុវត្តនៅអនាម័យនៅកន្លែងធ្វើការរបស់គាត់នឹងតាមព័ត៌មានដែលអ្នកប៉ះពាល់ផ្ទាល់ទាំង4នាក់គាត់រាយការណ៍មកចា៎ហើយសូម្បីតែពួកគាត់ទាំង4នាក់គាត់មានជំនឿជឿជាក់ខ្ញុំសួរឲ្យសួរទៀតគាត់បញ្ជាក់ថាគាត់ជឿជាក់ថាគាត់អត់ឆ្លងទេគាត់ថាអញ្ចឹងអាហ្នឹងគាត់ហ្នឹងគាត់អ្នកថាណាប៉ុន្តែសម្រាប់ពួកខ្ញុំដែលជាប៉ែតខ្ញុំថាយើងអត់ត្រូវច្រានចោល 100% ទេដូច្នេះហើយចាំបាច់ត្រូវតែនៅដើម្បីតាមដានក្នុងរយៈពេល14ថ្ងៃសិនបើសិនមកក្នុង14ថ្ងៃនេះគាត់មានសុខភាពធម្មតាយើងអបអរសាទរចា៎អបអរសាទរមែនទែនដោយសារគាត់មានការឆ្លងនៅវីរុស COVID-19 នេះទេអញ្ចឹងយើងនឹងតាមដានករណីសុខភាពគាត់នេះជាបន្តទៀតចា៎សូមបញ្ជាក់ចុងក្រោយតិចអ្នកទាំង4ហ្នឹងយើងបានធ្វើតេស្ត COVID បច្ចុប្បន្ននេះដោយសារគាត់មិនមានបញ្ហាសុខភាពគាត់ធំណាស់យើងអត់ទាន់ធ្វើតេស្តយើងនៅតាមដានគាត់សិនពីព្រោះទោះបីជាយើងធ្វើតេស្តឥឡូវលទ្ធផលចេញមកអវិជ្ជមានក៏ក្នុងរយៈពេលខាងមុខអមថា3 4ថ្ងៃទៀតស្រាប់គាត់ចេញរោគសញ្ញាយើងនៅតែធ្វើតេស្តដដែលហ្នឹងអញ្ចឹងជាការស្របតាមអាហ្នឹងគេហៅថាភាពត្រឹមទៅគឺយើងតាមដានសុខភាពនៅពេលណាដែលគាត់មានចេញក្អកឬក៏ចេញក្តៅខ្លួនអីពេលហ្នឹងយើងធ្វើតេស្តដើម្បីបញ្ជាក់
ធ្វើរោគវិនិច្ឆ័យថាតើគាត់មានវីរុសកូវីដ19អត់ប៉ុន្តែបើសិនជាគាត់ធម្មតាទេអញ្ចឹងយើងតាមដានសុខភាពមើលទៅហើយបើសិនជានៅក្នុង14ថ្ងៃហ្នឹងទេគាត់ធម្មតាដូចយើងដូចគេដូចឯងអញ្ចឹងមានន័យថាគាត់អត់មានបញ្ហាអីចា៎ហើយនឹងទៅពេលថ្ងៃនោះយើងនៅទៅចែកនេះទៀតថាតើធ្វើយ៉ាងម៉េចយ៉ាងម៉េចទៅទៀតចាំដល់ពេលចុងបញ្ចប់នេះនោះតាមយើងវាយតម្លៃនៃស្ថានភាពរបស់គាត់បានយើងសម្រេចថាតើត្រូវធ្វើម៉េចទៀតចា៎បាទអរគុណលោកទៀតចា៎អរគុណច្រើនបាទ